តពីប្រើប្រាស់ថ្នាំរំលោភទៅហើយកូននឹងអត់ធ្លាក់ទេតែយើងអាចរក្សាទុកកូននឹងបានអត់កូននៅក្នុងប្រទេសកម្ពុជាយើងគឺស្របច្បាប់ករណីដែលបងប្អូនមានកូនក្រោម9សប្តាហ៍នៃការប្រើប្រាស់ថ្នាំរំលោភហើយ12សប្តាហ៍នៃការប្រើប្រាស់កាបូនប៉ុន្តែខ្ញុំមិនលើកទឹកចិត្តឲ្យបងប្អូនទៅទិញថ្នាំរំលោភប្រើប្រាស់ផ្ដេសផ្ដាសទេគួរតែមកជួបគ្រូពេទ្យទទួលការប្រឹក្សាច្បាស់លាស់សិនចាំបងប្អូនជ្រើសរើសមធ្យោបាយរំលោភពីព្រោះការរំលោភបងប្អូនស្ដាប់ទៅវាដូចធម្មតាតែវានឹងមានគ្រោះថ្នាក់ដល់អាយុជីវិតក្នុងករណីដែលបងប្អូនមិនបានដឹងពីផលលំបាកឬមួយក៏បងប្អូនមិនដឹងពីសញ្ញារបស់វាការធ្លាក់ឈាមក្រោយរំលោភការខ្លាយរោគក្រោយរំលោភនិងការសល់កម្ទេចសក់និងការប្រតិកម្ម side effect ជាមួយថ្នាំរំលោភនោះគឺជាករណីដែលគ្រោះថ្នាក់នឹងស្លាប់លឿនបំផុតអញ្ចឹងមិនលើកទឹកចិត្តឲ្យបងប្អូនប្រើប្រាស់ថ្នាំរំលោភឬមួយក៏ទិញថ្នាំរំលោភប្រើប្រាស់ផ្ដេសផ្ដាសដោយគ្មានការជួបគ្រូពេទ្យទេខ្ញុំដឹងថាបងប្អូនប្រកាសជាមានអារម្មណ៍អៀនខ្មាស់ឬមួយក៏ភ័យខ្លាចណាស់នៅពេលដែលបងប្អូនដឹងថាខ្លួនឯងមានតែពោះហើយអត់ចង់បានហើយមិនហ៊ានទៅជួបគ្រូពេទ្យទេអញ្ចឹងក្នុងនាមខ្ញុំជាគ្រូពេទ្យម្នាក់ហើយខ្ញុំក៏ជាស្ត្រីម្នាក់ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនមកជួបគ្រូពេទ្យឯកទេសដែលមានសេវារំលោភត្រឹមត្រូវប្រឹក្សាផ្ដល់យោបល់ឲ្យច្បាស់លាស់ពិនិត្យច្បាស់លាស់ហើយចាំបងប្អូនទទួលសេវារំលោភហ្នឹងជៀសវាងការមានបញ្ហាចាអញ្ចឹងចូលមកប្រធានបទចឹងវិញសួរថានៅពេលដែលបងប្អូនទិញថ្នាំទៅរំលោភដោយខ្លួនឯងនៅផ្ទះឬមួយក៏មកជួបគ្រូពេទ្យរំលោភនៅជាមួយគ្រូពេទ្យទេហើយនៅពេលដែលកូនហ្នឹងវាអត់រលូតវាអត់ធ្លាក់វាគ្រាន់តែធ្លាក់ឈាមតិចតិចវាអត់ធ្លាក់មកទេហើយកូនលូតលាស់វិវត្តធម្មតានៅពេលដែលយើងគិតថាកូនធ្លាក់ឲ្យតែស្រាប់តែ4-5 ខែឡើងកូនចាប់ផ្ដើមបំរះហើយលូតលាស់ធម្មតាចាមិនឲ្យបងប្អូនរក្សាទុកទារកដែលនៅក្នុងផ្ទៃនឹងទេចានៅពេលករណីដែលបងប្អូនប្រើប្រាស់ថ្នាំរំលោភកូនមិនធ្លាក់ទារកដែលអាចចាប់កំណើតមកប្រឈមមុខនឹងការពិការភាពពីកំណើតអាចពិការភាពខួរក្បាលអាចពិការភាពអវយវៈឬមួយក៏អាចពិការភាពពីជាសេះគឺខួរក្បាលអញ្ចឹងមានន័យថាកូនដែលកើតមកនឹងគាត់អាចមានបញ្ហាសតិបញ្ញាឬមួយក៏បញ្ហាខួរក្បាលអញ្ចឹងមិនលើកទឹកចិត្តឲ្យបងប្អូនទុកកូននឹងទេចាដាច់ខាតអញ្ចឹងសួរថាបើសិនជាអញ្ចឹងគួរទៅរកសេវាមួយណាទៅជួបអ្នកណាចាមកជួបគ្រូពេទ្យដើម្បីប្រឹក្សាបន្ថែមថានឹងត្រូវធ្វើរបៀបម៉េចចាអញ្ចឹងបងប្អូនកុំមានការព្រួយបារម្ភកុំមានការអៀនខ្មាស់មកជួបគ្រូពេទ្យគាត់នឹងផ្ដល់ប្រឹក្សាឬមួយក៏គាត់នឹងបញ្យល់បងប្អូនបន្ថែមសូមសំណពរជួយ share វីដេអូនឹងទៅឲ្យបងប្អូនស្ត្រីផ្សេងទៀតដែលគាត់អត់ដឹងហើយក៏គាត់កំពុងតែត្រូវការចង់ដឹងព័ត៌មានមួយនឹងដើម្បីកុំឲ្យអ្វីវាហួសពេលហើយកុំឲ្យបងប្អូននឹងមានវិបត្តិសារីថ្ងៃក្រោយចាចឹងដើម្បីទទួលបានព័ត៌មានតាក់ទងនឹងការថែទាំផ្ទៃពោះថែទាំទារកឬមួយក៏តាក់ទងទៅនឹងសុខភាពស្ត្រីជួយ Subscribe Channel YouTube របស់ខ្ញុំមួយផងហើយជួយ Share ដើម្បីចែករំលែកទាំងអស់គ្នាចាអរគុណ